អរុនសុជាដៃបាទនេះបាទខ្ញុំដាំចុងខែ8ដាំខែ9ដូចគ្នាបាទដុំរបស់តាសុផានដែរបាទកន្លែងនេះគឺជាកន្លែងតំបានទឹកលិចបាទតំបានទឹកលិចខែភាសាឡើងទឹកធំជង្គង់បាទអញ្ចឹងមួយរដូវភាសាគឺគាត់ចាប់ដាំពណ៌លឿងខែប្រាំងគាត់ចាប់ដាំពណ៌បានប៉ុណ្ណឹងវិញបងប្អូនហ្នឹងហើយអញ្ចឹងធ្វើឲ្យអាណិតពួកគាត់ណាបាទធ្វើឲ្យអាណិតពួកគាត់ហ្នឹងហើយលិចលង5 6ខែ នឹងវិញ5 6ខែលិចលងទៅវិញ5 6ខែនឹងអាណិតគាត់ណាស់ហើយចាំមិនបាត់ប្រវែងដាំដូនឲ្យលុកឲ្យលិចទឹកគឺខ្ញុំដឹងថាកន្លែងហ្នឹងទឹកលិចហើយប៉ុន្តែខ្ញុំជិលទឹកដីចោលបាទជិលទឹកដីចោលនឹងហើយអញ្ចឹងដាំវាទៅហើយចាំប្រហែលមិនលោកទឹកចោលលោកឯណាបើវាលោកវាអត់ចាញ់បាទវាជាប្រភេទដីក្បាត់ផ្ទះបាទបាទផ្ទះມັນបាច់ចាំតែដងទូចទេបងប្អូនមើលតែដងធំ3ឆ្នាំ បាទក៏ឆ្លឹកវាលឿងដែរបាទឆ្លឹកវាលឿងហ្នឹងហ៎បាទឆ្លឹកវាលឿងអញ្ចឹងបងប្អូនជាទូទៅដុំដែលดำលិចទឹកនេះជុំទឹកនេះគឺប្របាក់កែនណាបាទប្របាក់កែនណាມັນងាយកែទេបាទມັນងាយកែទេបាទនេះបោះតាសុកអានដែរ